ខ្ញុំគណៈផលភាពសូមនមស្ការចំពោះពុកកណ្ដាលនិងម្ចាស់គ្រប់គ្រប់អង្គទីគ្រប់គ្រប់ការៈនិងសូមចន្ទនពោញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពើដែលមានសម្រាប់រាត្រីថ្ងៃទី7នៅអេប្រិលរាជាណាចក្រកម្ពុជានិងពេលព្រឹកថ្ងៃទី6នៅអេសហរដ្ឋអាមេរិកខែមីនាឆ្នាំ2019នេះខ្ញុំគណៈអាត្មាភាពរួមជាមួយនឹងលោកអៀបគឹមសេងវិលមកជួបតាមការសន្យាកាលពីសប្តាហ៍មុនថា3ថ្ងៃទៀតនឹងវិលមកជួបញាតិញោមជនរួមជាតិដើម្បីធ្វើការជម្រាបនិងចម្រើនពរជូនដំណឹងអំពីកម្មវិធីជួបជុំលោកប្រធានស្ដីទីសំរងស៊ីក្នុងដំណើរមាតុភូមិនិវត្តន៍ទៅកាន់ព្រះរាជាណាចក្រកម្ពុជាហើយនៅក្នុងកម្មវិធីផ្សាយនេះយើងនឹងធ្វើការអធិប្បាយជុំវិញបញ្ហាទេសនៈអ្នកវិភាគលោកគឹមសុខស្ដីអំពីល្បែងរត់ប្រហារអចិន្ត្រៃយ៍ដោយរបបលោកហ៊ុនសែនហើយមុននឹងយើងធ្វើការអធិប្បាយចំពោះបញ្ហានេះអាត្មាចង់ផ្ដល់ពេលវេលាទៅឲ្យលោកអៀបគឹមសេងធ្វើការស្វាគមន៍និងអធិប្បាយបញ្ហាបន្តិចបន្តួចជាកិច្ចខាងដើមដើម្បីជូនដំណឹងដល់ញាតិញោមច្រើនពោសូមអញ្ជើញលោកអៀបគឹមសេងដែលប្រព្រឹត្តទៅនៅក្រុងភីឡាដែលហ្វីយ៉ាហើយសូមអញ្ជើញបងប្អូនជួបរួមឈាមខ្មែរទាំងអស់ចូលរួមទាំងអស់គ្នាហើយកម្មវិធីបាត់នឹងជម្រាបជូននៅពេលខាងក្រោយសូមនិមន្តគុណមានពុទ្ធកាបន្តអយចិនរ៉ាន់ពូញាតិញោមជនរួមជាតិមែនទែនទៅអយតាជួបលោកអៀបគឹមសេងគឺកម្មវិធីអត់ដំណើរការតែមិនអីទេខ្ញុំកណាអាត្មាសូមចំណាយពេលវេលាដើម្បីនឹងអានទស្សនៈរបស់លោកគឹមសុខដែលកើតបានបញ្ចេញទស្សនៈតាមបណ្ដាញសង្គមកាលពី7ម៉ោងមុននេះអំពីចំណងជើងដែលបានលើកឡើងថាល្បែងរត់ប្រហារអចិន្ត្រៃយ៍ចិនរ៉ាន់ពូល្បែងរត់ប្រហារអចិន្ត្រៃយ៍នេះគឺលោកគឹមសុខចង់សង្កត់ធ្ងន់ទៅលើរបៀបនៃការដឹកនាំរបស់ជនផ្ដាច់ការនៅព្រះរាជាណាចក្រកម្ពុជាឈ្មោះល្បីអគ្គមហាសេនាបតីដែលជួហ៊ុនសែនហើយគាត់បានលើកឡើងនេះថាជាគន្លឹះនៃការអនុវត្តមេរៀនរត់ប្រហារអចិន្ត្រៃយ៍ជាការប្រើគ្រប់ល្បិចកលទោះជាត្រជាក់ក្តៅសាហាវយ៉ាងណាក៏មិនដែលរៀថយទេចំពោះជួនផ្ដាច់ការនេះទាំងនេះមិនខ្វល់អំពីការបំពានច្បាប់កម្រិតណាព្រមទាំងមិនអើពើនឹងផលប៉ះពាល់ដល់ជាតិនិងរាសបែបណាឡើយក្នុងគូលដៅតែមួយគត់គឺតម្រង់ទិសទៅយកអំណាចដឹកនាំជាតិប៉ុន្តែចំពោះទស្សនៈនេះបើខ្ញុំគណៈអាត្មភាពមើលឃើញថាការត្រៀមចង់កាន់អំណាចរបស់បុគ្គលហ៊ុនសែននេះមិនមែនជាការចង់បានអំណាចទៅបន្តរាជាទេផ្ទុយទៅវិញគឺជាការចង់បានអំណាចបន្តបពុក្រុមគ្រួសារត្រកូលហ៊ុនតែប៉ុណ្ណោះអញ្ចឹងសូមអោយញាតិញោមជនរួមជាតិកុំច្រឡំថានេះគឺជាដំណើរនៃការឆ្ពោះទៅកាន់អំណាចដើម្បីបានបន្តរាជាហើយលោកគឹមសុខក៏បានបន្តថែមទៀតផងដែរអំពីទស្សនៈរបស់គាត់ក្រុមរត់ប្រហារ
ក្រុមធ្វើរដ្ឋប្រហារអចិន្ត្រៃយ៍របស់គណៈបកប្រជាជន CPP ហ៊ុនសែនកន្លងមកឈ្នះគេដោយសារល្បិចបំបែកនិងល្បែងកំទេចពុំមានម្ដងណាបានឈ្នះកាន់អំណាចដោយប្រើវិធីប្រកួតយុទ្ធធនឡើយម្លេះហើយដើម្បីបន្តអំណាចមានតែប្រើស្នៀតបំបែកដើម្បីគ្រប់គ្រងដដែលដដែលតាមរបៀបមានអ្នកសំឡុតផងនិងប្រើក្រុមហ្វូងលួងលោមផងដើម្បីឲ្យអ្នកប្រជាធិបតេយ្យចែកផ្លូវគ្នាចូលរួមលេងល្បែងសម្លាប់ជាតិតាមការគូសវាសរបស់អតីតមេទាហានខ្មែរប្រហខ្មែរក្រហមហ៊ុនសែនដែលគេគ្រប់គ្នាធ្លាប់ហៅថាមេកម្មាភិបាលចិនរិនពូដូច្នេះកាលពី2ថ្ងៃកន្លងទៅនេះលោកហ៊ុនសែនបានលួងផងបានដាក់អូសានវ័តថ្ងៃកំណត់ផងអំពីការសុំសិទ្ធិធ្វើនយោបាយមានក្រុមមកក្រុមទៀតប្រមានកន្តិចយើងឃើញរដ្ឋមន្ត្រីក្រសួងការពារជាតិអេឧត្តមទៀបាញ់ដែលមានក្រុមងារថ្មីសម្ដេចបជ័យសេនាទៀបាញ់វាគូឲ្យចម្លែកណាស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាបើអ្នកណាប្រកែបំផ្លាញធនធានធម្មជាតិរបស់ជាតិបានលើងងារជាសម្ដេចហើយក្រុមងារជាសម្ដេចនេះគឺដើម្បីធ្វើយ៉ាងណាបោកមតិមហាជនអោយយល់ឃើញថាពួកគីប្រឹងធ្វើកិច្ចការបណ្ដើរជាតិបានលើងងារអត់មយាតជាសម្ដេចនោះចំណិនពូដូច្នេះយើងវិលត្រឡប់មកជាមួយនឹងទស្សនៈរបស់លោកគឹមសុខវិញម្ដងអ្នករៀនសូត្រពីមេរៀនពិសោធន៍នយោបាយច្រើនឆ្នាំនៅកម្ពុជាមិនល្ងងស្ម័គ្រចិត្តចូលលេងល្បែងនយោបាយយកកំអែលកុម្មុយនីសរបស់អតីតកូនចៅប៉ុលពតឈ្មោះហ៊ុនសែននេះឈ្មោះហ៊ុនសែននេះទេក្នុងស្ថានភាពបច្ចុប្បន្នភាពនយោបាយជាក់ស្ដែងនេះដែលអាចធ្វើតាមការអំពាវនាវរបស់ CPP ដឹកនាំដោយលោកហ៊ុនសែនបានមានតែអ្នកនយោបាយគិតខ្លួនឯងមុនគិតវាសនាអនាគតប្រទេសជាតិតែប៉ុណ្ណោះកុំបំភ្លេចមីដឹកនាំនីតិមុតស្ទួតតែល្បែងរត់ប្រហារអចិន្ត្រៃយ៍គេហៅ permanent coup d'état permanent coup d'état permanent coup d'état ចិនរិនពូជាមីរុកចងរៃបំផ្លាញជាមីរុកចងរៃស៊ីបំផ្លាញប្រជាធិបតេយ្យនៅក្នុងប្រទេសជាតិទស្សនៈនេះល្អដែលលោកគឹមសុខមានការមើលឃើញវែងឆ្ងាយចំពោះបញ្ហានៃអនាគតប្រទេសជាតិយើងក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះយើងត្រូវធ្វើការថ្លឹងថ្លែងអំពីទស្សនៈរបស់លោកគឹមសុខហើយនិងអំពីទង្វើជាក់ស្ដែងរបស់នាយករដ្ឋមន្ត្រីដែលបានធ្វើហើយយើងបានតាមដានកាលពីចុងឆ្នាំ2017ឃើញហ៊ុនសែនបានដាក់អូសានវ៉ាតឲ្យអតីតក្រមប្រសាឃុំសង្កាត់ប្រមាណ 5,700 នាក់ត្រៀមខ្លួនចូលបម្រើគណៈបកប្រជាជនកម្ពុជាដើម្បីគេរក្សាតំណែងទុកដដែលហើយគេទុកពីលឲ្យ3សប្តាហ៍ក្រោយពីការរក្សាជំហរយ៉ាងរឹងមាំនិងជាគំរូរបស់គណៈបកសង្គ្រោះជាតិមូលដ្ឋានយើងឃើញថាហ៊ុនសែនអូសនឹងលួងលោមបានតិចតួចបំផុតឥឡូវអូសានវ៉ាតរបស់លោកហ៊ុនសែនបានដាក់ទៅដល់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាន់ខ្ពស់ឲ្យពេលវេលាត្រឹមតែមុនឬក្រោយចូលឆ្នាំខ្មែរហើយទ្វារនយោបាយនឹងបិទវិញហើយទ្វារនយោបាយដែលហ៊ុនសែនរៀបនេះគឺជាល្បិចគេហៅតាមភាសាបរង្ថា permanent coup d'état ចិនរិនពូដូច្នេះបុគ្គលហ៊ុនសែនមានបទពិសោធន៍ហើយលោកគឹមសុខនៅពេលនោះអតីតជាខុទ្ទកាល័យរបស់សម្ដេចក្រមព្រះហើយបានសិក្សាយល់ច្បាស់អំពីល្បែងដែលហ៊ុនសែនលេងកន្តិចក្រមព្រះហើយហ៊ុនសែនមិនដែលបានភ្លេចហើយនឹង
អស់ការសង្ស័យម្ដងទេឬការធ្វើបាបសម្ដេចក្រមព្រះបើទុកណាសម្ដេចក្រមព្រះអស់អំណាចដល់កម្រិតសូន្យក៏ហ៊ុនសែនព្រួយបារម្ភក្រែងសម្ដេចក្រមព្រះឈឺចាប់នឹងការធ្វើរដ្ឋប្រហារអចិន្ត្រៃយ៍ហើយគិតវិលមកសហការជាមួយនឹងអ្នកប្រជាធិបតេយ្យទើបបង្កបញ្ហាមុនការបោះឆ្នោត2018ហ៊ុនសែនបានរៀបចំក្រុមសេណារីយ៉ូថ្មីមួយដែលអាចជាលក្ខណៈរៀបចំធ្វើឲ្យមានព្រឹត្តិការណ៍គ្រោះថ្នាក់ចរាចរណ៍ដូចគ្នាគ្រោះថ្នាក់ចរាចរណ៍ទី1នៅស្រុកជើងព្រីខេត្តកំពង់ចាមទី2នៅស្រុកព្រីនប់ផ្លូវទៅខេត្តព្រះសីហនុហើយលំនាំនៃការកើតគ្រោះថ្នាក់ចរាចរណ៍គឺមានសភាពស្រដៀងគ្នាដូច្នេះហើយនេះគឺជាការបង្ហាញអំពីការភ័យខ្លាចមួយយ៉ាងណាមិញទោះជាហ៊ុនសែនមានបទពិសោធន៍ខាងកំតិចនិងបំផ្លាញអ្នកប្រជាធិបតេយ្យបានរលាយដល់សូន្យហើយក៏ហ៊ុនសែនមិនទឿនអស់សង្ស័យក្នុងការតាមបំភ្លេចតាមកំតិចនិងបំផ្លាញរចនាសម្ព័ន្ធនិងស្មារតីឧត្តមគតិជាតិរបស់អ្នកស្នេហាជាតិចេញពីពន្ទាយព្រះអាទិត្យអ្នកប្រជាធិបតេយ្យគឺគណៈបកសង្គ្រោះជាតិទាំងអស់នេះយើងអាចសរបញ្ជាក់ឲ្យឃើញបានថាបើសិនជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅទួនជ្រាយឆ្លោះឆ្លួយចេញនឹងការប្រើរបេចលួងលោមនិងបោកបញ្ឆោតរបស់បុគ្គលហ៊ុនសែនទៅសុំសិទ្ធិធ្វើនយោបាយប្រកាសនោះខ្លាយខ្លួនជាអ្នកបន្រើយូនហើយនឹងចិនយល់ល្អបន្រើយូនតែម្ដងទៅកុំប្របាក់ទៅសុំហ៊ុនសែនទៅសេសម្បត្តិទៅហាណូយបណ្ដោយទៅចិនរ៉ានពោះកុំទៅសេសម្បត្តិទៅហ៊ុនសែនព្រោះហ៊ុនសែនកូនចៅហាណូយដូច្នេះទៅសេទៅហាណូយល្អហ្មងចិនរ៉ានពោះអញ្ចឹងមុននឹងការជជែកបញ្ហានេះខ្ញុំកណាអាត្មាបានត្រៀមសម្លេងលោកសេងរតនាក៏ប៉ុន្តែជាអកុសលកាលណាតាដាក់សម្លេងផ្សាយបន្តគ្នាចូលនឹងគឺបើអាត្មារត់មិនរួចទេហើយបើអាត្មាម្នាក់ឯងគឺថារត់សម្លេងអ្នកណាក៏បានអានឹងប្រហែលជាមកពីសកាយវាអត់គមត្រូឬក៏អត់ support ជាមួយនឹងកម្មវិធីផ្សាយបន្តផ្ទាល់នេះតាមមើលចំណឹងពោះដូច្នេះហើយមិនបានសម្លេងលោកសេងរតនាអាត្មានឹងព្យាយាមចាក់សម្លេងលោករតនានៅថ្ងៃស្អែកពីព្រោះសម្លេងរតនាមានខ្លឹមសារសំខាន់ក្នុងការអំពាវនាវបង្រួបបង្រួមអយគណៈបកសង្គ្រោះជាតិនិងប្រជាពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកមានការធ្វើការស្រុះស្រួលមូលមតិគ្នាដើម្បីរក្សាគោលដៅដើមគំសុខាសមនឹងស៊ីនឹងមនុស្សតែមួយហើយធ្វើយ៉ាងណារក្សាគោលដៅដើមសមនឹងស៊ីគំសុខាសមនឹងស៊ីនឹងមនុស្សតែមួយដើម្បីរុញច្រានឲ្យបានការផ្លាស់ប្ដូរជាវិជ្ជមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាឥឡូវខ្ញុំកណាអាត្មាសូមជូនពេលវេលាទៅដល់លោកអៀបគឹមសេងដើម្បីធ្វើការអត្ថាធិប្បាយចំពោះកម្មវិធីនៃការចូលរួមស្វាគមន៍ធ្វើដំណើរមាតុភូមិនិវត្តរបស់លោកប្រធានសមនឹងស៊ីតើមកដល់ពេលនេះគណៈកម្មការបានរៀបចំរួចរាល់ហើយឬនៅបើតាមសញ្ញាតើមានការចូលរួមច្រើនទេពីប្រជាពលរដ្ឋខ្មែរនៅជុំវិញតំបន់នោះហើយលើសពីនោះតើបាតុភិបផ្សេងៗអាចនឹងកើតមានឡើងទេក្នុងពេលដែលសមនឹងស៊ីអញ្ជើញមកកាន់ទីក្រុងហ្វីឡាដែលភ្ជាជាប្រវត្តិសាស្ត្រក្នុងរយៈពេល25ឆ្នាំធ្វើនយោបាយនៅសហរដ្ឋអាមេរិកនេះជាលើកទី1ហើយបើតាមអាត្មាបានសិក្សាអំពីដំណើរធ្វើនយោបាយជុំវិញនៅសហរដ្ឋអាមេរិករបស់លោកសមនឹងស៊ីសូមអញ្ជើញលោកអៀបគឹមសេងច្រើនពូគណៈបញ្ញគុំដងទៀតបងខ្ញុំនៅឱកាសនេះដែរខ្ញុំសូមអំពាវនាវដល់បងប្អូនជនរួមជាតិខ្មែរទាំងអស់ដែលរស់នៅទីក្រុង Philadelphia ឬមួយក៏បងប្អូនដែលរស់នៅជិតទីក្រុង Philadelphia គណៈកម្មការរបស់គណៈដឹកនាំគណៈបកសង្គ្រោះជាតិក្រុង New Jersey និងក្រុង Philadelphiaបានមុំមតិគ្នាបង្កើតជាកម្មវិធីជួបជុំគ្រប់គ្រងដំណើរមេតភូមិនិវត្តរបស់លោកប្រធានស្ដីទីសំរងស៊ីដើម្បីជាផ្ដើមគណិតការបង្រួមបង្រួម
បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលគ្រប់គ្រងគណៈបកសង្គ្រោះជាទាំងអស់នេះគឺជាចំណុចផ្ដើមមួយដែលលោកនិគុនបានមានពន្យល់ថាលោកប្រធានសំរងស៊ីមិនដែលបានមកទីក្រុង Philadelphia ក្នុងរយៈពេលជាយូរឆ្នាំជាង20ឆ្នាំហើយហើយការព្រួយបារម្ភគំនិតនេះគឺយើងចង់ឲ្យមានការរួបរួមពង្រឹងឯកភាពផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិដែលយកគោលការណ៍លោកប្រធានស្ដីទីសំរងស៊ីនិងលោកប្រធានកឹមសខាគឺជាតែមនុស្សតែមួយហើយកម្ពុជានឹងត្រូវប្រព្រឹត្តទៅនៅថ្ងៃទី17ខែមីនាក្នុងពីសប្ដាហ៍វេលាម៉ោង2រហូតដល់ម៉ោង6ល្ងាចទីកន្លែងនៅវត្តព្រះពុទ្ធរង្សីអាស័យដ្ឋាន2400ផ្លូវលេខ6 South Street Philadelphia Pennsylvania ហើយខ្ញុំជឿថាបងប្អូនប្រជាពលរដ្ឋខ្មែរភាគច្រើនបានឲ្យដំណឹងថានឹងមានដំណឹងអញ្ជើញចូលរួមយ៉ាងច្រើនកុះកដើម្បីទទួលលោកប្រធានស្រីទីសំរងស៊ីដែលមកចូលឈានជើងចូលមកទីក្រុង Philadelphia ជាលើកដំបូងហើយក៏ជាថ្ងៃប្រវត្តិសាស្ត្រសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់មើលឃើញការរួបរួមនេះគឺជាចំណុចចាប់ផ្ដើមមួយដែលយើងគិតថាស្មារតីនៃទីក្រុង Malena នឹងរស់ឡើងវិញនៅចាប់នៅទីក្រុង Philadelphia ជាពិសេសគឺរដ្ឋ Pennsylvania និងរដ្ឋ New Jersey នេះចាប់ផ្ដើមមុនគេដូច្នេះសូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្រប់និន្នាការនយោបាយសូមអញ្ជើញចូលរួមឲ្យបានច្រើនកុះកដើម្បីលើកទឹកចិត្តគណៈដឹកនាំគណៈបកសង្គ្រោះជាតិដើម្បីធ្វើការផ្លាស់ប្ដូររបបផ្ដាច់ការក្រុមគ្រួសារនិយមលោកសែនឲ្យខាងតែបានហើយបើសិនជាបងប្អូនចង់ទទួលចង់មានតំណែងតំណងសាកសួរព័ត៌មានផ្សេងផ្សេងបន្ថែមសូមតំណែងតំណងមកខ្ញុំបាទឈ្មោះអៀបកំសែងទូរស័ព្ទគឺ5708997597ឬក៏លោកសេងរតនា86856975616ហើយនឹងលោករិនអៀងលេខ609280 7318នេះគឺជាការតំណែងតំណងប្រហែលជាបងប្អូនអាចឃើញ fly ហើយពួកយើងខ្ញុំក៏បានបង្ហោះជាបណ្ដាបណ្ដាសូមបងប្អូនមើលទៅតាមនៅក្នុង fly ក៏បងប្អូនអាចមើលឃើញលេខតំណែងតំណងច្បាស់និងអាស័យដ្ឋានជាក់ស្ដែងនៅក្នុងនោះដែរហើយខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរនឹងមានការចូលរួមយ៉ាងច្រើនវត្តមានគណៈរដ្ឋបាលដែលមានដែលបញ្ចូលអញ្ជើញចូលរួមគឺលោកប្រធានស្ដីទីសំរងស៊ីលោកជំទាវមូសុខួរលោកអេងជាអៀងលោកឯកឧត្តមហូវ៉ាន់និងឯកឧត្តមលងរីព្រមជាមួយនឹងបងប្អូនថ្នាក់ដឹកនាំកំពូលកំពូលតាមស្ទេតនីមួយនីមួយច្រើនទៀតខ្ញុំជឿថាកម្មវិធីនេះគឺជាកម្មវិធីប្រវត្តិសាស្ត្រមួយដែលយើងចាប់ផ្ដើមធ្វើឲ្យមានភាពកក្រឹកកក្រែងនឹងកកកយ៉ាងខ្លាំងនៅទីក្រុង Philadelphia នេះចំពោះព័ត៌មានលេចលឺមួយចំនួនដែលបងប្អូនខាងប្រជាពលរដ្ឋយើងគណៈដឹកនាំខាងគណៈបកសង្គ្រោះជាតិដែលមាននិន្នាការទៅលើគណៈបក
សិទ្ធិមនុស្សឬខ្ញុំកណាលឺថាមានប្រតិកម្មមួយចំនួនអំពីការពីសប្តាហ៍មុនតែឥឡូវហាក់បីដូចជារំសាយវិញហើយប្រហែលជាគាត់មើលឃើញពីសន្ទុះនៃការចង់បានរបស់ប្រជាពលរដ្ឋខ្មែរថ្នាក់ក្រោមជាពិសេសអ្នកដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិចង់ឲ្យមានការរួមរងដូចយើងដែរប្រហែលជាអ្វីៗវាដំណើរការស្រួលហើយខ្ញុំកណាក៏គិតឃើញថាបងប្អូនប្រជាពលរដ្ឋទាំងអស់ជាពិសេសថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិទូទៅនឹងមូលមតិគ្នាចាប់ដើមមានគណិតសាមគ្គីគ្នាពីពេលនេះតទៅអានេះវាជាចំណុចសំខាន់មួយដែលយើងត្រូវពង្រឹងឯកភាពផ្ទៃក្នុងបកដើម្បីយកទៅធ្វើការផ្លាស់ប្ដូររបបផ្ដាច់ការគ្រប់គ្រងគ្រួសារនិយមរបស់លោកហ៊ុនសែនហើយខ្ញុំកាន់ឡាក៏ដូចជាមិនមានអីចង់បន្ថែមទៀតទេសូមនិគុណនិមន្តបន្ថែមនិគុណជនរនពោអរគុណញោមអៀវគឹមសេងដែលបានធ្វើការថាតិបាយចំពោះបញ្ហាដែលជួបបតិភិបបន្តិចបន្តួចរវាងអ្នកដែលមាននិន្នាការស្រឡាញ់អ្នកនេះស្រឡាញ់អ្នកនោះវាជារឿងធម្មតារបស់ប្រជាជនក្នុងរឿងធម្មតារបស់ប្រជាជនលោកកធួទាំង8មានលៀបអត់លៀបមានយោអត់យោមានសុខមានសរសើរមានសុខអត់សុខមានស្រឡាញ់អត់ស្រឡាញ់វាជារឿងធម្មតារបស់ប្រជាជនក៏ប៉ុន្តែសម្រាប់តនកាលនៃការតស៊ូប្រយុទ្ធដើម្បីបានការផ្លាស់ប្ដូរជាវិជ្ជមានពំនឹមនៅប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សទៅក្នុងប្រទេសជាតិកម្ពុជាដើម្បីឲ្យប្រទេសកម្ពុជាឈានជាងហាននៅលើមាគ៌ាប្រជាធិបតេយ្យដែលអាចនាំផលប្រយោជន៍និងផ្ដល់សិទ្ធិសេរីភាពស្មើភាពគ្នានៅក្នុងប្រទេសជាតិកម្ពុជាទាល់តែយើងលះបង់លោកកធួរទាំង8ប្រការលោកកធួរទាំង8ប្រការដែលមានការស្អប់មានការស្រឡាញ់ហើយមានលៀបនិងអត់លៀបនឹងទាល់តែយើងហ៊ានធ្វើការកត់សម្គាល់ក្នុងដំណាក់កាលនេះតើយើងត្រូវការអ្វីពិតប្រាកដហើយយើងត្រូវដឹងអំពីគោលដៅរួមរបស់យើងគោលដៅរួមរបស់យើងមិនមែនជាការប្រឆាំងជាមួយនឹងអ្នកដែលរួមអាជីពបណ្ដិញហ៊ុនសែនទេប៉ុន្តែផ្ទុយទៅវិញយើងគូចំណាយពេលវេលារិះរោម៉ាត់ឈូបាយតតួលជាមួយសត្រូវដែលនៅចំពោះមុខសូមកុំងាកវៃអ្នកនៅនឹមខ្លួនសូមកុំវៃអ្នកការពារបន្ទាយរួមគ្នាមេតាចូលរួមរក្សាស្បៀងអាហាររក្សាធម្មពលនិងរក្សាយុទ្ធសាស្ត្រទៅវៃសត្រូវដែលនៅចំពោះមុខគឺក្រុមអ្នកបណ្រើជនបរទេសនិងបំផ្លាញប្រជាធិបតេយ្យជាពិសេសបំផ្លាញអ្នកដឹកនាំគណៈបក្សសង្គ្រោះជាតិដោយបិទសិទ្ធិមិនអោយធ្វើនយោបាយក្រោយពីពួកគេមើលឃើញថាប្រលឹងគណៈបក្សសង្គ្រោះជាតិមានអីសីនៅជាមួយដែលអាចជួយប្រោះពួកគេបានគឺអីសីរបស់គណៈបក្សសង្គ្រោះជាតិអីសីទី1 EU អីសីទី2 US អីសីទី3 UN ដោយសារយើងមានអីសីនេះឯងដែលធ្វើឲ្យពួកបៃសាចមានការខឹងសម្បាហើយមិនអាចសំឡាប់ប្រលឹងនិងមនសិការស្មារតីគណៈបក្សសង្គ្រោះជាតិបានក៏រៀបចំធ្វើច្បាប់បៃលុកបៃឡោចេញពីទ្រុងរដ្ឋសភាដែលអាត្មាមើលឃើញថាពួកនៅក្នុងរដ្ឋសភាហាក់បីដូចជានៅក្នុងទ្រុងពីលដែលនាយករដ្ឋមន្ត្រីបោះចំណីអោយពួកនោះស្រែកប្រាវដូច្នេះអ្នកដែលនៅក្នុងទ្រុងជាទូទៅគេស្គាល់អ៊ូចអ៊ូចប្រែមកវិញថាសត្វជ្រូកចិនដានពូអញ្ចឹងយើងមិនចង់ទៅរស់នៅកណ្ដោជាមួយនឹងអ្នកនយោបាយទាំងឡាយណាដែលនៅក្នុងទ្រុងនយោបាយគណៈបកប្រជាជនកម្ពុជាមកដល់ម៉ោងនេះមិនគួរមានការភ័យខ្លាចពីព្រោះគណៈបកប្រជាជនមានអំណាចកាន់រដ្ឋសភាកាន់ព្រឹទ្ធសភានិងរដ្ឋាភិបាលមានន័យថាតាំងពីរដ្ឋាភិបាលថ្នាក់ក្រមជាតិក្រមប្រសាឃុំសង្កាត់គេហៅរដ្ឋាភិបាលថ្នាក់ក្រមជាតិរដ្ឋាភិបាលថ្នាក់កណ្ដាលគឺរដ្ឋាភិបាល
ក្រមពិសារាជធានីខេត្តក្រុងរដ្ឋភិបាលថ្នាក់ជាតិគឺរដ្ឋភិបាលរបស់លោកហ៊ុនសែនហើយក្រៅពីនោះស្ថាប័នកម្ពូលរបស់ជាតិសំខាន់ទាំង4គ្រប់គ្រងដោយពួកជួនផ្ដាច់ការស្ថាប័នកម្ពូលទី1រដ្ឋសភាកម្ពូលទី2ព្រឹទ្ធសភាកម្ពូលទី3ក្រមពិសាធម្មនុញ្ញកម្ពូលទី4ព្រះមហាក្សត្រដូច្នេះ4ស្ថាប័ននេះវាស្ថិតនៅក្នុងដៃរបស់គណៈបកប្រជាជនទៅហើយមូលហេតុអ្វីក៏ខ្លាចគ្រាន់តែគេមិនសុំសិទ្ធិធ្វើនយោបាយក៏ចាំបាច់បិទទ្វារវិញដូច្នេះនេះគឺសល់បញ្ជាក់ឲ្យឃើញថាប្រលឹងរបស់គណៈបកសង្គ្រោះជាតិស្មារតីអ្នកជាតិនិយមត្រូវបានអីសីការពារអញ្ចឹងបើសិនជាអ្នកនយោបាយទាំងឡាយណាធ្វើដំណើរទៅសុំសិទ្ធិធ្វើនយោបាយពីពួកគណៈបកប្រជាជនមានន័យថាពួកអស់លោកក្បត់អីសីអ្នកក្បត់អីសីនិងក្បត់ប្រអិនមិនបានសុខទេពីព្រោះប្រអិននិងអីសីមានភ្នែកច្រើនមានបញ្ញាទីបមានបញ្ញាញាណខ្ពស់បើសិនជាគុំមានអីសី US សិក្សាអំពីបញ្ហាចិនដាក់បន្ទាយយោធានៅកោះកុងបើសង្ឃឹមយើងអ្នកស្នេហាជាតិដូចគ្នាប្រហែលជាមើលឃើញដូចគ្នាថាហ៊ុនសែនអភិវឌ្ឍខេត្តកោះកុងក៏ប៉ុន្តែដោយសារអីសីធ្វើការស្រាវជ្រាវតាមពួកសិស្សអីសីបានចុះទៅដល់ទឹកដីខេត្តកោះកុងបានអារែងកូនសិស្សអីសីឈ្មោះម៉ៃផិនឈ្មោះម៉ៃផិនហើយអីសីកូនសិស្សអីសីឈ្មោះម៉ៃផិននេះជាអនុប្រធានាធិបតីរបស់សហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍ដោយការបញ្ជាពីប្រេនថាហ៊ុនសែនបានរៀបចំគូលការដាក់បន្ទាយយោធានៅក្នុងខេត្តកោះកុងដូច្នេះសូមមេត្តាកុំបំផ្លាញស្មារតីអីសីបើបរាជ័យនៅពេលនេះមិនមែនត្រឹមតែក្បត់ឆន្ទៈប្រជាពលរដ្ឋទេទុយទៅវិញក្បត់ពីអីសីអ្នកក្បត់ពីអីសីច្រើនតែបានសូនច្រើនពោអ្នកណាក្បត់អីសីច្រើនតែបានសូនដូច្នេះសូមមេត្តាធ្វើការពិចារណាខ្ញុំកណាអាត្មាសូមបញ្ជាក់លេខសារជាថ្មីដើម្បីធ្វើទំនាក់ទំនងឲ្យមានភាពងាយស្រួលដែលលោកអៀកគឹមសេងបានធ្វើការផ្សាយអំបញ្ញមិញទី1គឺតាកតងទៅជាមួយនឹងលេខ856 952 56 16មានន័យថាលេខលោកសេងរតនាអាត្មាហៅភាសាអង់គ្លេសអុយ8569525616ទី1ទី2គឺលេខ609982807318ចិនរ៉ានពូមាននេះថា6092807318លេខខ្សែទី3តាកតង5798597597មាននេះថា5708997597ទាំងអស់នេះញាតិញោមអាចធ្វើការតាកតងក្នុងគូលបំណងពីរធំគូលបំណងទី1ក្រែងរោទីតាំងអត់ឃើញគូលបំណងទី2ដើម្បីបញ្ជាក់អំពីការចូលរួមគូលបំណងទី3អាចនឹងធ្វើការបញ្ជាក់អំពីក្តីកង្វល់ថាតើគូចូលរួមដោយវិធីណាហើយហេតុអីបានចាំបាក់ចូលរួមគឺលោកអៀកគឹមសេងលោកសេងរតនាលោកអៀងរ៉ានដែលជាគណៈកម្មការរៀបចំព្រឹត្តិការណ៍នេះអាចឆ្លើយទៅជាមួយនឹងក្តីកង្វល់របស់ញាតិញោមបានណាហើយចោះចំពោះការផ្ដាល់ទស្សនៈយុបល់របស់ខ្ញុំកណាអាត្មាយល់ឃើញថាលោកអៀកគឹមសេងអាចនឹងមានទស្សនៈពង្រួមមួយតើក្នុងនាមជាយុវជនក្នុងនាមជាអ្នកបានលះបង់ពេលវេលាធនធានថវិកាហើយនឹងសេចក្តីសុខផ្ទាល់ខ្លួនពេលខ្លះសូម្បីតែសម្រាប់ក៏មកគ្រប់គ្រងផងតើលោកអៀកគឹមសេងចង់ឃើញអ្នកគាំទ្រគណៈបកសង្គ្រោះជាតិធ្វើរូបភាពណាឬក៏ចូលរួមក្នុងកម្រិតណាទី1ទី2តើលោកអំពីលនីវឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិខាងក្រៅប្រទេស
គូធ្វើការងារប្រភេទណាដើម្បីរក្សាលំហនយោបាយនិងការពារឆន្ទៈប្រួតសូមជឿនលោកអេកឹមសេងគណៈស្វែងគុំនិគុនជាបន្តទៅទៀតគណៈសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋខ្មែរជាពិសេសគណៈដឹកនាំគណៈបកសង្គ្រោះជាតិទាំងអស់នៅទាំងក្នុងនិងក្រៅប្រទេសសូមមេត្តាធ្វើការរួបរួមគ្នាដោយយល់ទៅតាមគោលការណ៍របស់គណៈបកសង្គ្រោះជាតិគឺមានលោកប្រធានកឹមសុខានិងលោកប្រធានសំនឹងស៊ីគឺជាមនុស្សតែមួយការរួបរួមនេះគឺជាកម្លាំងមួយដ៏ខ្លាំងណាស់ដែលយើងអាចប្រមូលផ្តុំជាពិសេសបងប្អូនប្រជាពលរដ្ឋខ្មែរដែលមានឆន្ទៈគ្រប់គ្រងគណៈបកសង្គ្រោះជាតិគឺគាត់មានកម្លាំងនិងទឹកចិត្តធ្វើការរួមគ្នាទាំងកម្លាំងចិត្តនិងទាំងកម្លាំងកាយទាំងកម្លាំងថវិកាដូច្នេះបើការដែលយើងបង្ហាញអំពីភាពបែកបាក់រវាងគណៈបកទាំងពីរហ្នឹងមកខាងទៅជាលោកនិយមខាងលោកកឹមសុខាមកខាងនិយមលោកសំរងស៊ីវាធ្វើឲ្យមានលក្ខណៈមួយដែលជាលក្ខណៈអវិជ្ជមានចំពោះអ្នកគ្រប់គ្រងភាគច្រើនគាត់ពិបាកនឹងយល់ថាតើអស់លោកខាងត្រាក់លើនឹងគាត់ធ្វើយ៉ាងណាហើយចំណុចចាប់ដើមនៃការរួបរួមដែលយើងធ្វើចាប់អត់ដែលយើងធ្វើកម្មវិធីជុំជុំគ្រប់គ្រងដំណើរមិត្តភូមិនិវត្តរបស់លោកប្រធានស្ដីទីសំរងស៊ីនៅទីក្រុង Philadelphia នេះគឺជាចំណុចចាប់ដើមមួយនៃការរួបរួមដែលពីព្រោះ state នេះតាមដំណឹងពីបងប្អូនប្រជាពលរដ្ឋខ្មែរនៅតំបន់នោះគាត់ថាលោកប្រធានសំរងស៊ីក៏មិនដែលបានចូលទៅក្នុង state នៅក្នុងទីក្រុង Philadelphia រយៈពេលយូរមកហើយដែរហើយក៏បងប្អូនខាងអស់លោកដែលមាននិន្នាការនិយមខាងលោកប្រធានកម្មសកាខាងគណៈបកសិទ្ធិមនុស្សគាត់គឺមានកម្លាំងខ្លាំងនៅទីនោះគាត់ដូចថាគាត់គ្រប់គ្រងតំបន់នោះបានច្រើនពីយូរអង្វែងមកហើយក៏ប៉ុន្តែវាចំណុចសំខាន់ដែលយើងចង់បានគឺមានការរួបរួមចាប់ពីពេលនេះតទៅបើយើងនៅតែបង្ហាញពីលក្ខណៈបែកបាក់គ្នាមិនចុះសម្រុងគ្នាវាធ្វើឲ្យការដែលយើងខំប្រឹងប្រែងរៀបចំយុទ្ធសាស្ត្រឬមួយក៏ធ្វើកិច្ចការទូតនយោបាយផ្សេងផ្សេងពីជាមួយនឹងអន្តរជាតិដែលគេកំពុងតែជួយគ្រប់គ្រងយើងវាធ្វើឲ្យមានការខាតបង់នឹងអ្វីៗដែលយើងធ្វើហ្នឹងពីព្រោះការឡើងរបស់យើងមកអាចវិភាគបែកបាក់វាមិនអាចយកឈ្នះទៅលើរបបផ្ដាច់ការក្រុងគ្រួសារនិយមលោកហ៊ុនសែនបានទេហើយខ្ញុំចង់ជម្រាបប្រាប់អស់លោកថាតើយើងបង្ហាញភាពបែកបាក់ដើម្បីអ្វីយើងឃើញទេប្រជារាស្ត្រខ្មែរយើងការជួយចាប់របស់ប្រជារាស្ត្រខ្មែរយើងគឺមានជំរឿនជ្រើសអត់ឧបមាក្រោមការដឹកនាំរបស់របបផ្ដាច់ការក្រុងគ្រួសារនិយមលោកហ៊ុនសែនយើងឃើញប្រវត្តិសាស្ត្រខ្មែរយើងក៏ត្រូវបានគេកែប្រែដែនដីខ្មែរយើងត្រូវបានបាត់បង់ស្ទើរអស់កោះត្រល់ត្រូវបានគេប្លន់យកព្រៃឈើត្រូវបានបំផ្លិចបំផ្លាញការអប់រំសិក្សាមានកម្រិតខ្សោយបំផុតហើយអស់លោកខាងគណៈបកប្រជាជនដែលគេមានអំណាចគេតែងតែធ្វើនយោបាយបែបប្រជាពិធដ្ឋធ្វើឲ្យសេដ្ឋកិច្ចប្រជាសេដ្ឋកិច្ចយើងមានការដួលរលំហើយដាក់ដឹកនាំធំធំនៅក្នុងជួររដ្ឋាភិបាលភ្នំពេញនឹងគេពោពេញដោយអំពើពុករលួយប្រជារាស្ត្រខ្មែររាប់សែនអ្នកធ្វើចំណាក់ស្រុករីឯយួនមិញបានសម្រុកចូលមកទន្ទៀនកាន់កាប់ចាងអាណាធិបតេយ្យដូច្នេះសូមបងប្អូនពិចារណាឡើងវិញថាតើយើងគួរតែមានការរួបរួមមានចំហច្បាស់លាស់ឬអត់ហើយខ្ញុំសូមអំពាវនាវឲ្យថ្នាក់ដឹកនាំជាពិសេសខាង
គណៈបក្សសង្គ្រោះជាតិដែលរស់នៅបលនៅក្រៅប្រទេសក្តោយនៅក្នុងប្រទេសក្តោយសូមមេត្តារក្សាគោលជំហរឲ្យបានច្បាស់លាស់ថាគណៈបក្សសង្គ្រោះជាតិគឺជាគណៈបក្សមួយដែលយើងអាចធ្វើការផ្លាស់ប្ដូររបបកិច្ចការក្រុមគ្រួសារនិយមបានដោយមានការគ្រប់គ្រងពីអន្តរជាតិនិងមានការគ្រប់គ្រងយ៉ាងច្រើនកុះកកអំពីប្រជាពលរដ្ឋខ្មែរយើងទូទាំងខ្ញុំជាងកន្លះប្រទេសដូច្នេះបើយើងមានគំនិតទុនជ្រាយមានជំហរទុនជ្រាយចង់ទៅសុំធ្វើសឹកនយោបាយជ្រកកោនក្រោមការគេហៅថាល្បិចកលនយោបាយរបស់លោកហ៊ុនសែនដែលចាប់ដើមដែលយើងឃើញមើលឃើញមានមកជាហោហាហើយគាត់ធ្វើតែដដែលអ្វីដែលគាត់បានធ្វើគឺយកព្រៀបពីលើយើងគាត់ធ្វើប្រើកលគ្រប់កលល្បិចដើម្បីតាក់ទាញបំបីបំាក់ជាក់ស្ដែងដូចជាគណៈបកហ៊ុនសំពេចបងប្អូនបានឃើញហើយគណៈបកហ៊ុនសំពេចរលាយសាបសូន្យនៅសាសនាឡៃរបស់លោកហ៊ុនសែនដោយបងប្អូនគណៈដឹកនាំគណៈបកហ៊ុនសំពេចគាត់គ្មានស្មារតីច្បាស់លាស់គ្មានគោលជំហរច្បាស់លាស់ហើយគាត់ជឿទៅតាមការឃោសនាផ្ដល់លិខិតសក្ការៈរបស់គណៈបកប្រជាជនជាពិសេសពីលោកហ៊ុនសែនដូច្នេះនេះគឺជាគំរូអាក្រក់មួយដែលបងប្អូនត្រូវតែមើលឃើញថាអនាគតនយោបាយរបស់បងប្អូនប្រសិនបើបងប្អូននៅមានលក្ខណៈទុំជ្រាយជឿទៅលើលោកហ៊ុនសែនជឿទៅលើការឃោសនាជឿទៅលើការបង្ខិតបង្ខំផ្សេងខ្ញុំជឿថាជីវិតនយោបាយរបស់អស់លោកនឹងត្រូវបានបញ្ចប់ពីព្រោះបើសិនជាអស់លោកធ្វើដំណើរបញ្ច្រាស់ទៅនឹងចរន្តទិសរបស់ប្រជាពលរដ្ឋខ្មែរដែលកំពុងចង់បានដែលកំពុងស្រីឃ្លាននៅលទ្ធិប្រជាធិបតេយ្យនៅក្នុងស្រុកទេខ្ញុំជឿថាអស់លោកជីវិតនយោបាយរបស់អស់លោកនឹងត្រូវបានបញ្ចប់ដូច្នេះសំខាន់ណាស់អ្វីដែលយើងចង់បាននៅពេលនេះគឺការបង្រួបបង្រួមឯកភាពផ្ទៃក្នុងលើកយកគោលជំហរដួងព្រលឹងពីរដែលយើងត្រូវតែដើរតាមគឺលោកប្រធានស្រីទីសំស៊ីនិងលោកប្រធានកឹមសកាគឺជាមនុស្សទីមួយហើយប្រកាន់នូវគោលជំហរឲ្យបានច្បាស់លាស់ថាយើងធ្វើដើម្បីជាតិដូចគ្នាយើងធ្វើដើម្បីការផ្លាស់ប្ដូរជីវវិជ្ជមាននៅក្នុងស្រុកពីព្រោះយើងឃើញប្រជាប្រុសខ្មែរយើងសពថ្ងៃក៏កំពុងតែគាត់កំពុងតែស្រីឃ្លាននៅលទ្ធិប្រជាធិបតេយ្យគាត់កំពុងតែទទួលនៅការលំបាកកំពុងតែទទួលនៅភាពអយុត្តិធម៌សង្គមគ្រប់បែបយ៉ាងដែលយើងឃើញម្ដងហើយម្ដងទៀតដូច្នេះបើយើងគ្មានការកែប្រែសង្គមមួយនេះឲ្យវាមានភាពយុត្តិធម៌វាគ្មានភាពសច្ចធម៌ដែលអាចទទួលយកបានទាំងអស់គ្នាទេប្រជាពលរដ្ឋខ្មែរយើងនឹងរងទុក្ខវេទនាហើយខ្ញុំជឿថាមិត្តភូមិដ៏កំសត់របស់យើងនឹងហាច់បាត់បង់ពីផែនទីពិភពលោកទៀតផងគណៈស្ក្រាសូមបណ្ដឹងចុះឲ្យសូមអរគុណមានពុទ្ធការបន្តអរគុណអរគុណចំពោះការពៀវនាវរបស់លោកអៀបគឹមសេងសូមចម្រើនពរឲ្យញាតិញោមបានជ្រាបផងដែរថាលោកអៀបគឹមសេងគឺជាយុវជនម្នាក់ដែលបានលះបង់ចូលរួមសកម្មភាពនយោបាយជាដៃគូរបស់មនុស្សដ៏សំខាន់ម្នាក់គឺលោកអ៊ុំសំអាងអៀបគឹមសេងនិងអ៊ុំសំអាងគឺជាដៃគូដ៏ល្អក្នុងទសវត្សរ៍90ដែលបានធ្វើនយោបាយយ៉ាងសកម្មក៏ប៉ុន្តែក្នុងការចូលរួមធ្វើនយោបាយរបស់លោកអៀបគឹមសេងបានសម្រាក់មួយរយៈដើម្បីកសាងកម្លាំងកសាងកម្លាំងទី1គឺកម្លាំងបញ្ញាកសាងកម្លាំងទី2គឺសេដ្ឋកិច្ចដើម្បីផ្ដល់សេចក្តីសុខនិងសុភមង្គលឲ្យគ្រួសារទើបតែថ្មីថ្មីនេះពេលវេលាបានផ្ដល់អំណោយផលឲ្យលោកអៀបគឹមសេងកើតវិលមកចូលរួមធ្វើសកម្មភាពនយោបាយសាជាថ្មីខ្ញុំកណាអាត្មាសូមកោតសរសើរហើយសូមផ្ដល់ជាបទពិសោធន៍
អ្នកនយោបាយទាំងឡាយណាដែលមិនមានការទទួលខុសត្រូវមិនបានកសាងកម្លាំងទាំងពីរដោយអាត្មារៀបអំបញ្ញមិញជាអ្នកមិនចេះបង្កើតសេចក្តីសុខសុភមង្គលក្នុងគ្រួសារលំបាកណាស់ក្នុងការកសាងសេចក្តីសុខសុភមង្គលឲ្យប្រជាជាតិត្រូវតែយើងម្នាក់ៗជាអ្នកដឹងវិធីដឹងវិធីទី1វិធីរស់ដោយថ្លៃថ្នូរវិធីទី2វិធីបង្កើតសេចក្តីសុខសុភមង្គលឲ្យគ្រួសារទើបយើងអាចឈានទៅដល់ការបង្កើតសេចក្តីសុខសុភមង្គលឲ្យប្រទេសជាតិនេះជាចំណុចដ៏ពិសេសដែលគ្រប់គ្នាត្រូវសិក្សារៀនសូត្រហើយគ្រូដែលលោកអ៊ំសំអាងក៏ធ្វើក្រោយពីដែលគាត់បានមករស់នៅសហរដ្ឋអាមេរិកគាត់ខំប្រឹងរហូតដល់បានបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតទើបគាត់វិលទៅចូលរួមនយោបាយវិញហើយពេលដែលនយោបាយជួបបញ្ហាដោយសារជនផ្ដាច់ការរំលោភបំពានអ៊ុំសំអានវិលមករស់ចិញ្ចឹមគ្រួសារយ៉ាងសុខសាន្តហើយអ៊ុំអាត្មាជឿថាអ៊ុំសំអានកំពុងតែពង្រឹងកម្លាំងសេដ្ឋកិច្ចដើម្បីវិលទៅជួយជាតិគាត់ក្នុងពេលណាមួយហើយជំហរដែលល្អទោះជាហ៊ុនសែនអង្វរនឹងចាប់ដាក់គុកក៏អ៊ុំសំអាននៅតែជាអ៊ុំសំអាននេះហើយជាគំរូវីរភាពរបស់យុវជនទសវត្ស90ដែលមិនមករស់នៅលើទឹកដីប្រជាធិបតេយ្យវិលទៅស្រុកខ្មែរដើម្បីដើរទូលពីងប្រហុកកាត់ផ្សារប្រកាសប្រាប់គេថាដុំពេជ្រធំណាស់ដូចជាគ្រូបុគ្គលជាមសុនិងផៃស៊ីប៉ានកែវរេមីយូហុកគ្រីជាដើមដែលសិតតែជាអ្នកទៅពីសហរដ្ឋអាមេរិកយើងមិនរៀនសូត្រតាមបុគ្គលដើរទូលពីងប្រហុកកាត់ផ្សារស្រែកប្រាប់គេថាខ្ញុំដើរទូលដុំពេជ្រធំណាស់យើងអត់លេងតាមវិធីស្មោកគ្រោកនោះទេគឺយើងមានស្មារតីនិងទទួលខុសត្រូវចំពោះបញ្ហាជាតិពេញទំហឹងចិនរ៉ាន់ពូហើយខ្ញុំកណ្ដាអាត្មាសូមឆ្លើយទៅជាមួយនឹងមតិយុបល់របស់ញាតិញោមដែលបានលើកឡើងថាលោកសង្ឃគូអភិក្រិតមិនគូធ្វើនយោបាយខ្ញុំកណ្ដាអាត្មាគឹមត្រូវបើសិនជាស្រុកខ្មែរបានសេចក្តីសុខហើយបើសិនជាស្រុកខ្មែរមិនស្ថិតនៅក្រុមនឹមសេដ្ឋកិច្ចចិននិងនឹមសេដ្ឋកិច្ចយួនលោកសង្ឃអាចមានពេលវេលាគ្រប់គ្រាន់ក្នុងការធ្វើការបដិបត្តិធ្វើសមាធិសង្គ្រោះញាតិញោមតាមផ្លូវស្មារតីនិងផ្លូវចិត្តក៏ប៉ុន្តែមុននឹងហាមឃាត់មិនអោយប្រសង់សាមញ្ញធ្វើនយោបាយសូមមេតាទៅប្រាប់ស្ដេចសង្ឃខ្មែរទាំងពីរគណៈដែលកាលពីថ្ងៃ25 26 27ប្រធានាធិបតីដែលមានតួនាទីជាអគ្គលេខាគណៈបកគុម្មុនីសរបស់យូនបានធ្វើដំណើរមកទស្សនកិច្ចនៅក្នុងស្រុកខ្មែរតើញោមចាំទេថាតើប្រធានាធិបតីយូនគេទៅជួបអ្នកណាមុនគេទៅជួបមនុស្សដែលកាពីវោពីវោទី1គឺវៀងវោទី2គឺវត្តពីព្រោះគេបានមើលឃើញថាស្មារតីរបស់ផិនខ្មែរនៅលើវោទាំងពីរនេះឯងហើយបើគេចាប់វោ2នេះបានវោទី3កើតឡើងវងវិញសុងវត្តនេះឯងជាស្មារតីបណ្ដោះមនសិការលោកសង្ឃនេះឯងដែលជាអ្នកហ៊ានថារឿងពិតនិងរឿងមិនត្រឹមត្រូវក្នុងសង្គមបើសិនជារឿងពិតប្រសង់មិនហ៊ាននិយាយបុះទៅអីបើរឿងវឹកវោក្នុងសង្គមប្រសង់មិនហ៊ានក្រោកឈរធ្វើមលុបគេមិនកើតធ្វើមិនសមនឹងពាក្យថាសង្ឃៀងសរណង្គឆាមិពួកអស់លោកសូត្រគ្រប់គ្នាថាប្រសង់ជាសរណៈជាទីពឹងចុះបើគេមកពងវាដានគេមកទាញយើងឲ្យធ្លាក់ទឹកឲ្យជាតិយើងរងគ្រោះហើយទុកឲ្យលោកសង្ឃធ្វើសមាធិជាការយល់ច្រឡំមួយធំណាស់ចិនរិនពោអាត្មាបានចេះធ្វើ3ពាក្យ3ម៉ាត់កុសលាធ្វើមាអកុសលាធ្វើមាអភិកតាធ្វើមាប្រែមកវិញថាអំពើជាកុសលនិងអំពើជាអកុសលនិងរឿងអភិក្រិតតើរឿងអភិក្រិតនេះគឺធ្វើអភិក្រិតភាពនៅត្រង់ណាសូមមេត្តាជ្រាបថាគ្មានទេរឿងនៅបន្លោះកណ្ដាលមនុស្សបើមិនធ្វើល្អមានឱកាសធ្វើអាក្រក់ច្រើនហើយមនុស្សបើមិនធ្វើអាក្រក់ច្រើនក៏មានឱកាសធ្វើអំពើល្អដូច្នេះអភិកតាមិនសូវមានទេអភិកតាធ្វើមា
មាននីថាកុសលាក៏ជាធឿអកុសលាក៏ជាធឿអព្យាកតាធឿមាក៏ជាធឿចម្រើនពុអញ្ចឹងបើសិនជាអស់លោកមិនយល់ពីធឿទាំង3នេះជាធឿត្រដំត្រសងគ្នាក្នុងជីវិតបតុជនអស់លោកនិយាយអោយអាត្មាមានអព្យាក្រឹតប្រហែលជាអស់លោកមិនទាន់ជ្រាបហើយអាត្មាសបាយចិត្តនឹងឈរនៅពីជាអព្យាក្រឹតប៉ុន្តែអាត្មាមិនសបាយចិត្តក្នុងពេលដែលជន់ជាតិអាត្មាប្រទេសអាត្មាត្រូវបានគេរំលោភបំពានហើយអាត្មាតាំងខ្លួនធ្វើមនុស្សឆ្កួតអព្យាក្រឹតជាមនុស្សឆ្កួតសត្វអ្នកដែលមិនដឹងខុសហើយមិនដឹងត្រូវជាមនុស្សឆ្កួតសូមមេត្តាធ្វើការពិចារណាអ្នកដែលមិនហ៊ាននិយាយថារឿងនេះខុសរឿងនេះត្រូវគឺជាប្រភេទមនុស្សដែលចាក់ខ្សែឬក៏មនុស្សទ្រូកំប៉ោងមនុស្សទ្រូកំប៉ោងមានន័យថាចាំត្រង់តត្រីមនុស្សទ្រូកំប៉ោងមានន័យថាបានផលចំណិនពុះដូច្នេះបើសិនជាដើម្បីឈោឲ្យច្បាស់ថាដង្កល់ផលប្រយោជន៍ជាតិជាធំមិនអភិជាក្រិតទេគឺនិយាយការពិតហើយដើម្បីឲ្យអភិជាក្រិតកើតឡើងបានទៅប្រាប់ស្ដេចទីវងឈប់អោយទៅអបប្រធាននីតិបតីយូនឈប់អោយធើបប្រធាននីតិបតីយូនឈប់អោយតាំងខ្លួនថាយើងកម្ពុជានិងវៀតណាមជាមិត្តមើលឆ្នាំហើយបន្តបន្តរមិត្តយូនមិត្តចិនយើងមិនអាចគ្រប់គ្រងអានឹងបានទេហើយបើសិនជាទូអង្គអ្នកដឹកនាំសាសនាកម្ពុជាមានស្ដេចសង្ឃជាដើមខ្លួនឯងធ្វើរឿងខុសឆ្គងបំផ្លាញមនសិការជាតិប៉ុណ្ណឹងហើយអស់លោកនៅមិនយល់នៅមកព្រមនៅមកខំដើមអំពាវនាវប្រាប់ប្រសង់ដោយទូអង្គអាត្មាថាអោយនៅអភិជាក្រិតធើមកើតទេពីព្រោះជាតិអាត្មាត្រូវបានគេជិះជឿនហើយដើម្បីអោយជាតិអាត្មានឹងរួចផុតពីការជិះជឿនបានទើបតែអាត្មាចូលរួមចំណែកតាមលទ្ធភាពដែលអាត្មាអាចធ្វើបានអាត្មាមិនចង់ធ្វើមនុស្សឆ្កួតបែបអភិជាក្រិតទេអាត្មាចង់ធ្វើជាមនុស្សដឹងការពិតនិយាយប្រាប់បរិស័ទអាត្មាបានហើយអាត្មាមើលឃើញច្បាស់ថាសត្វទាំងឡាយទាំងពួងរស់បានដោយអាហារហើយសត្វទាំងឡាយទាំងពួងមានបុណ្យជាទីពឹងណាយោពុកលោកម្មងណាបុណ្ណបុណ្ណងបុញ្ញសៈមានន័យថាបុគ្គលទាំងឡាយណាដែលធ្វើនៅកម្មជាកុសលម្ដងហើយម្ដងទៀតនឹងនឹមមនុស្សសេចក្ដីសុខចុះបើជាតិអាត្មាមិនមានឱកាសធ្វើបុណ្យសុខមិនកើតទៅណាពុណັບពុណងកម្មងបញ្ញងករតិមានន័យថាករតិរីបុគ្គលឯណាមួយកម្មងធ្វើនៅអំពើបញ្ញងជាបុណ្យណាបញ្ញសនីបុណ្យហើយពុណັບពុណងនឹងញយញយប្រែមកវិញថាអញ្ចឹងអាត្មាកាត់បត់កាត់សេចក្តីឲ្យបានចម្រើនពុណាវាចង់ដឹងថាតើអេករាជមនអេករាជគេចេះកាត់បត់បាលីនឹងឲ្យច្បាស់សេចក្តីណាញោមហើយមួយទៀតសពេសតាអាហារតិកាប្រែមកវិញថាសពសត្វទាំងឡាយទាំងពួងរស់បានអាស្រ័យលើអាហារចុះបើជាតិអាត្មាអាហារសេដ្ឋកិច្ចក៏គេត្រៀមដកចេញ EBA នឹងជាអាហារ EBA នឹងជាសេដ្ឋកិច្ចសេដ្ឋកិច្ចនឹងជាអាហារចុះបើអ្នកដឹកនាំជាតិរបស់អាត្មាចង់ប្រហាសេដ្ឋកិច្ចបំផ្លាញសេចក្តីសុខរបស់ជាតិហើយអោយប្រទេសអាត្មាអោយជួនជាតិអាត្មាអោយសត្វលោករបស់អាត្មារស់បានដោយវិធីណាទៅរស់មិនបានទេព្រោះពពុទ្ធលោកសំដែងសពេសតាអាហារតិការស់បានដោយអាហារចិនរិនពូហើយបើសត្វទាំងឡាយទាំងពួងរស់បានដោយអាហារមានបញ្ញាគ្រប់គ្រាន់អាចសម្អាតចិត្តសំដូចគាថាសង្ខេបខ្លីមានសេចក្តីថាចិត្តទេបរិសុទ្ធទេសុគតឹងបដិកង្ខាឃើញទេប្រែមកវិញថាបុគ្គលអ្នកមានឱកាសសម្អាតចិត្តឲ្យស្អាតឲ្យល្អបរិសុទ្ធហើយសុគតឹងបដិកង្ខារមែងបាននៅឋានសួគ៌សុគតឹងបដិកង្ខាមាននេះដល់សុគតិភពចិនរិនពូនឹងមានធ្វើអំពើល្អខ្លួនឯងកសាងសេចក្តីសុខខ្លួនឯង
ធ្វើចិត្តខ្លួនឯងឲ្យស្អាតសុខតឹងបដិកង្ខាបានមកវិញនៅអំពើជាសេចក្តីសុខគឺឋានសួគ៌ដូច្នេះបើជាតិសាសអាត្មាគ្មានឱកាសធ្វើនៅសេចក្តីល្អគ្មានឱកាសបំពេញបុណ្យគ្មានឱកាសចូលរួមចំណែកក្នុងការធ្វើបុណ្យជាមួយជាតិតើជាតិសាសនិងប្រជាពលរដ្ឋអាត្មាបានទៅឋានសួគ៌យ៉ាងដូចម្តេចទៅអស់លោកដូច្នេះសូមអស់លោកគុំនៅបន្តអង្វែងស្មារតីដែលពួកជនផ្ដាច់ការចង្រៃអប្រៃចាប់វឹតហើយវៀងធ្វើជាក្នុងឧបករណ៍កណ្ដោនយោបាយគេចាប់វឹតបានគេដឹងថាវឹតនេះមានចលនាល្អណាស់សម្រាប់ការបណ្ដុះមនសិការហើយសូមមេត្តាគុំយល់ច្រឡំថាការចូលរួមធ្វើនយោបាយរបស់អាត្មាជារឿងថ្មីសូមក្រឡេកមើលទៅលើប្រវត្តិសាស្ត្រក្នុងសម័យពុទ្ធកាលពុទ្ធជាម្ចាស់បាននិមន្តទៅនគរលក្ខវិដើម្បីពង្រួមស្ដេចទាំងពីរដែលមកកធិនឹងឡាច់ជីវីអោយត្រូវរោគ្នាកុំធ្វើសង្គ្រាមងើបបរិស័ទហើយប្រពុតក៏បានទៅអប់រំស្ដេចវិដុលភៈដែលត្រៀមធ្វើសង្គ្រាមជាមួយនឹងពូជសាសខ្លួនឯងប្រពុតលោកយាងទៅលើលោកអប់រំមនុស្សបាននៅទីនោះហើយនយោបាយដ៏អស្ចារ្យរបស់ប្រពុតមួយទៀតគឺទៅទប់ស្កាត់អំពើហិង្សានៅក្នុងគណៈពីលដែលអង្គូលីមៀដើរកាត់ចង្អុលដៃគេដល់ទៅ900នាក់999នាក់ជាតិគ្រប់មកពឿនពពុតទៅដល់ទីនោះភ្លាមពពុតលោកទៅធ្វើការអប់រំមួយអង្គលីមៀខ្លាយជាព្រះរហន្តបានដូច្នេះយើងមើលឃើញតែជួនផ្ដាច់ការព្រះបានដោយអង្គលីមៀបើអាត្មាគ្រប់គ្នាក្រិនតតាំងខ្លួនជាបកគលសុចរិតជាតិគីបំផ្លាញអស់ហើយនៅអភិក្រិតសុចរិតបកប្រាស់គីដល់ណាទៅណោះចិនរិនពូវាគ្មានទេអញ្ចឹងត្រូវតែបើចិត្តអុយតលីរួមគ្នាធ្វើយ៉ាងណាការពារទឹកដីរបស់ខ្លួនកុំអុយគេយកវឹតទៅធ្វើជាឧបករណ៍ចាប់ស្ដាច់អ្នកដឹកនាំសាសនានឹងគេយកទៅធ្វើជាឧបករណ៍ទៅហើយហើយគេយកវៀងនឹងធ្វើជាឧបករណ៍ដើម្បីចាំចុះហត្ថលេខាដើម្បីបំពេញអនុសរណៈឬក៏កិច្ចព្រមព្រៀងបំពេញបន្ថែមស្ដេចអ្នកចាំចុះអុយគេដូច្នេះអ្នកណាអ្នកបំផ្លាញមានអាត្មាទេវៀងហើយនឹងវឿតវៀងនឹងគឺស្ដេចដែលចូលរួមចុះហត្ថលេខាវឿតគឺពួកស្ដេចសង្ឃដែលនៅខំអបប្រធានាធិបតីយួនហើយពំពួកស្មារតីប្រាប់លោកសង្ឃកុំអុយនិយាយយុបាយរីអេអេងធ្វើនយោបាយ24ម៉ោងអានឹងហើយដែលយើងរៀនស្រឡាញ់អំពើអយុត្តិធម៌បើស្ដេចសង្ឃអាចនិយាយនយោបាយបានអាចធ្វើសមាជិកគណៈបកប្រជាជនបានអាចធ្វើអនុប្រធានសភាបានក្នុងទសវត្ស80ចាំមានបញ្ហាអីចំពោះអាត្មាក្រែងទីវងនឹងអាត្មាជាតិខ្មែរដូចតែគ្នាតើបើជាពួកទីវងជាតិខ្មែរដូចតែគ្នាមានសិទ្ធិធ្វើសមាជិកគណៈមជ្ឈិមបកគណៈបកប្រជាជនអាត្មាមានទៅខ្លាចមានទៅខុសច្បាប់អីនឹងធ្វើសមាជិកគណៈបកដល់ទីនោះចិនដានពូក៏ប៉ុន្តែមកដល់មកនេះអាត្មាមិនទាន់បានធ្វើសមាជិកគណៈបកសង្គ្រោះជាតិទេអ្វីដែលអាត្មាចូលរួមសម្រាប់ពេលនេះគឺដោយសារឃើញគណៈបកសង្គ្រោះជាតិនិងអ្នកដឹកនាំសង្គ្រោះជាតិជាជួនរងគ្រោះដែលរបបផ្ដាច់ការប្រើវឹតនឹងវៀងមកចុះហត្ថលេខាលើច្បាប់គណៈបកនយោបាយចិនដានពូញោមមីតាជ្រាបថាមុនធ្វើការបោះឆ្នោតចាប់លេខរៀងគណៈបកនយោបាយគឺគេយកទីវងនិងប៊ូគ្រីទៅចាប់ឆ្នោតឃើញលោកសង្ឃអស់នឹងចូលរួមសកម្មភាពនយោបាយយ៉ាងសកម្មទេមុនគេធ្វើច្បាប់ណាមួយដែលជួលជាធរមានគេប្រើវៀងគឺប្រើស្ដាច់ឲ្យចុះហត្ថលេខាដូចជាច្បាប់គណៈបកនយោបាយមាត្រា45ស្ទូន1ថ្មីដែលធ្វើបាបគេធ្វើបាបឯងបတ်សិតគេមិនឲ្យធ្វើនយោបាយណាចុះហត្ថលេខាស្ដាច់ណាស្ដេចចិនរិនពូហើយបើស្ដេចសង្ឃនិងស្ដេចគ្រប់គ្រងផែនដីមិនដែលមានអភិជាក្រិតម្ដងណាផងមកហាមឃាត់អាត្មាទៅអីចិនរិនពូហាមមិនកើតទេនេះជាជាតិអាត្មាអញ្ចឹងសូមចូលរួមឆ្លើយយោបល់ប៉ុណ្ណេះហើយជាគូលការរបស់អាត្មាបើកាលណាបញ្យលជាទេសនកនិតជាតិនិយមនិងអប់រំឧត្តមគតិជាតិស្ដាប់មិនបាន
គោលការណ៍ធំរបស់ក្រុមហ៊ុន Facebook បណ្ដៅជីបន្តប្លុកចោលច្រើនពុះអានឹងមានផ្ដាច់ការទេព្រោះភាសាជាតិនិយមអ្នកទទួលយកបានអ្នកចេះតែជីដូចជាបុគ្គលជើងសក់ទូលព្រៀងប្រហកកាត់ផ្សារស្រេចប្រាប់គីថាដុំពេជ្រធំណាស់ជាអាត្មាសិតតាអតេងវាមិនដឹងអីវាមិនដឹងទិសតំបន់ប៉ុន្តែប៊ុតប៊ុនតេងអត់ដឹងទិសតំបន់ទេប៉ុន្តែទិសដែលធំជាងគេគឺទិសប៊ុតប៊ុនតេងទិសប្រជាធិបតេយ្យតែទិសបុគ្គលមួយម្នាក់នឹងដែលតាំងខ្លួនជាអ្នកស្នេហាជាតិអ្នកបញ្ញវន្តស្រាប់តែដើរទូលពីងពហុស្រែកប្រាប់គេថាដុំពេជ្រធំណាស់យេអាណាមិនស្អុយពហុវិញពហុស្អុយគ្រប់តែគ្នាតើទោះដល់នៅស្រុកនេះស៊ីហាំប៊ឺហ្គឺក៏នៅតែស្អុយពហុដែរចម្រើនពោអានឹងហើយជើងសក់យកពហុធ្វើពងអែមនោះឥឡូវចាប់ច្បាស់បន្តិចឡើងបន្តិចឡើងទៅអញ្ចឹងខ្ញុំកណាអាត្មាសូមជូនពេលវេលាដល់លោកនាងអៀបគឹមសេងយើងផ្សាយបាន5:44នាទីហើយមកដល់ម៉ោងនេះតើលោកអៀបគឹមសេងមើលឃើញចរន្តនយោបាយចុងក្រោយនេះជាចរន្តជ័យជំនះទៅជាតិឬក៏ជាចរន្តដែលមហាអំណាចពិភពលោកគីកំពុងតែធ្វើការជាមួយនឹងអ្នកដែលចង់មានការផ្លាស់ប្ដូរសូមលោកគឹមសេងអៀបគឹមសេងបញ្ចេញមតិយោបល់ចំពោះបញ្ហានេះបាទតាមទស្សនៈគណៈយល់ឃើញគណៈយល់ឃើញថាអន្តរជាតិជាពិសេសសហគមន៍អន្តរជាតិនិងសហគមន៍អឺរ៉ុបគេកំពុងតែជំរុញឲ្យខ្មែរយើងទទួលនៅការគោរពសិទ្ធិមនុស្សការគោរពនៅលទ្ធិប្រជាធិបតេយ្យគេចង់ឲ្យប្រជាប្រិយខ្មែរយើងទទួលបាននូវសេរីភាពនិងយុត្តិធម៌គ្រប់គ្រាន់គ្រប់គ្នាស្មើភាពគ្នាក៏ប៉ុន្តែអ្វីដែលលោកហ៊ុនសែនកំពុងតែធ្វើគឺគាត់បានបំពេញទៅនឹងច្បាប់នៅនឹងអ្វីដែលគេចង់បានគឺការគោរពសិទ្ធិមនុស្សនិងគោរពលទ្ធិប្រជាធិបតេយ្យហើយការផ្ដាច់ EVA របស់សហគមន៍អឺរ៉ុបសូមបងប្អូនប្រជាពលរដ្ឋខ្មែរយល់ឲ្យបានច្បាស់ថាជំនួយរបស់គេអានេះដូចជាជំនួយមួយដែលអត់ចំណងអញ្ចឹងកាលណាគេអនុគ្រោះពន្ធយើងក្នុងរយៈពេលតាំងពីយើងមានកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីសរហូតមកមានជំនួយផ្សេងផ្សេងគឺជំនួយទាំងអស់នោះគឺគេចង់ឲ្យទៅដល់ជួយសង្គ្រោះដល់ប្រជាពលរដ្ឋខ្មែរដែលមានភាពក្រីក្រដែលប្រទេសយើងគឺជាប្រទេសមួយដែលក្រីក្រជាក្នុងចាត់ទុកក្នុងប្រទេសក្រីក្រមួយក៏ប៉ុន្តែអ្វីដែលគេចង់បានគេចង់បានតែយើងគោរពសិទ្ធិមនុស្សគោរពលទ្ធិប្រជាធិបតេយ្យចុះហេតុអ្វីបានជាលោកហ៊ុនសែនដែលជាអ្នកដឹកនាំប្រទេសខ្មែរយើងតាំងពីសម័យទសវត្ស70 80មករហូតមកគាត់មិនធ្វើតាមគេបានគាត់គិតថាគាត់មិនចង់ធ្វើក្រោមបង្គាប់បញ្ជារបស់គេក៏ប៉ុន្តែសួរថាតើអ្វីដែលគេចង់បាននឹងវាប៉ះពាល់អ្វីសម្រាប់យើងគេចង់បានឲ្យយើងល្អឬក៏ចង់បានឲ្យយើងអាក្រក់អានេះវាជាចំណុចមួយហើយខ្ញុំកណាយល់ឃើញថាសហគមន៍អន្តរជាតិគេចង់បានឲ្យប្រជាខ្មែរឲ្យប្រទេសដែលមើលឃើញថាមានភាពអយុត្តិធម៌សង្គមគ្រប់មិនមែនតែចំពោះប្រទេសខ្មែរទេដំណើរវិវត្តរបស់ពិភពលោកគឺគេចង់បានឲ្យប្រទេសដែលដឹកនាំដោយរបបផ្ដាច់ការហ្នឹងគឺកែប្រែធ្វើយ៉ាងណាឲ្យមានការផ្លាស់ប្ដូរឲ្យមានប្រព័ន្ធយុត្តិធម៌ច្បាស់លាស់ឲ្យមានសេរីភាពផ្ដល់សិទ្ធិសេរីភាពដល់សិទ្ធិមនុស្សដល់ប្រជាពលរដ្ឋទូទៅអានេះគឺជាការចង់បានរបស់ពិភពលោកដូច្នេះខ្ញុំកណាគិតឃើញថាការវិវត្តរបស់សុខភ័ក្ដិនឹងអាចคล้ายទៅជាល្អប
្រសើរឡើងប្រសិនបើប្រជាពលរដ្ឋខ្មែរយើងយល់ច្បាស់អំពីអ្វីដែលជាលទ្ធិប្រជាធិបតេយ្យពិតប្រាកដហើយយើងទទួលខុសត្រូវទាំងអស់គ្នាយើងចូលរួមទាំងអស់គ្នាហើយជាពិសេសគឺថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិក៏យើងឃើញថាគណៈបកសង្គ្រោះជាតិគឺជាគណៈបកតែមួយគត់ដែលយើងអាចទៅធ្វើការផ្លាស់ប្ដូររបបដឹកការក្រុមគ្រួសារនិយមរបស់លោកហ៊ុនសែនបាទបើសិនជាអស់លោកថ្នាក់ដឹកនាំធំធំគាត់មានគោលជំហរច្បាស់លាស់គូផ្សំជាមួយនឹងការគ្រប់គ្រងពីសហគមន៍អន្តរជាតិពីអង្គការសហប្រជាជាតិសហគមន៍អឺរ៉ុបដូច្នេះយើងមានលទ្ធភាពអាចធ្វើការផ្លាស់ប្ដូររបបដឹកការក្រុមគ្រួសារនិយមនេះបានយ៉ាងងាយបំផុតពីព្រោះសន្ទុះខ្ញុំកណាយល់ឃើញថាសន្ទុះនៃការចង់បានរបបប្រជាវរខ្មែរខ្លាំងខ្លាណាស់ពុះកញ្ជួលណាស់ចង់បានការផ្លាស់ប្ដូរណាស់ដូច្នេះសូមអស់លោកទាំងអស់មេត្តាពង្រឹងឯកភាពផ្ទៃក្នុងខ្ញុំឃើញមានកណាខ្ញុំកណាមើលឃើញមានព័ត៌មានលាយរៀងខ្លះថាមានអស់លោកមួយចំនួនចង់ទៅសុំសិទ្ធិជ្រកកោនធ្វើនយោបាយសួរថាអស់លោកធ្វើនឹងតើត្រឹមត្រូវទេយើងម្នាក់ជាប្រជាពលរដ្ឋខ្មែរយើងមានសិទ្ធិគ្រប់គ្រាន់ក្នុងការធ្វើនយោបាយយើងមានសិទ្ធិគ្រប់គ្រាន់ក្នុងការធ្វើអ្វីៗដែលវាស្របទៅនឹងច្បាប់រដ្ឋធម្មនុញ្ញដែលបានចែងដូច្នេះបើយើងនាំគ្នាចូលទៅតាមការអំពាវនាវឬតាមការលួងលោមបោកបញ្ឆោតរបស់លោកហ៊ុនសែនយើងកំពុងតែធ្លាក់ចូលក្នុងអន្ទាក់របស់លោកហ៊ុនសែនហើយម្យ៉ាងទៀតគឺយើងបានទទួលស្គាល់ថាកាលដែលគេចាប់លោកប្រធានស្គមសខានឹងការរំលាយគណៈបកសង្គ្រោះជាតិគឺជាទង្វើស្របច្បាប់ដូច្នេះកន្លែងនេះយើងមិនអាចទទួលយកបានទេហើយខ្ញុំជឿថាបើសិនជាអស់លោកមួយចំនួននៅតែបន្តឬចង់ទៅធ្វើទៅសុំសិទ្ធិជ្រកកោនពីរបបផ្លាច់ការរបស់លោកហ៊ុនសែនខ្ញុំជឿថាអស់លោកជីវិតយោបាយអស់លោកគឺដល់ពេលត្រូវបញ្ចប់ហើយព្រោះប្រជាពលរដ្ឋខ្មែរគាត់យល់ច្បាស់ណាស់ឥឡូវនេះប្រព័ន្ធព័ត៌មានគឺបានផ្សព្វផ្សាយទូទាំងពិភពលោកគឺថាមានភាពងាយស្រួលបំផុតជាពិសេសគឺប្រព័ន្ធ Facebook ប្រព័ន្ធសង្គមនេះដូច្នេះអស់លោកសូមធ្វើការពិចារណាឲ្យបានច្បាស់លាស់ហើយជាបន្តទៅទៀតកណ្ដាលសូមអំពាវនាវផងដែរចំពោះការដែលកម្មវិធីជួបជុំដំណើរមានភូមិវត្តរបស់លោកប្រធានស្រីទីសំរាសីនៅត្រុកទីក្រុង Philadelphia សូមបងប្អូនគណៈបកសង្គ្រោះជាតិជាពិសេសខាង CNOP USA នៅខាង Philadelphia មេត្តាដាក់ចិត្តដាក់កាយរួបរួមជួបរួមក្នុងកម្មវិធីធ្វើជាមួយគ្នាយើងរួបរួមគ្នាយើងសាមគ្គីគ្នាចុញចេញពីចំណុចហ្នឹងយើងកុំឲ្យបង្ហាញពីភាពបែកបាក់យើងបង្ហាញអំពីកម្លាំងសាមគ្គីភាពដើម្បីឲ្យមានភាពរឹងរាំរឹងមាំដូច្នេះបងប្អូនប្រជាពលរដ្ឋខ្មែរថ្នាក់ក្រោមអ្នកដែលគ្រប់គ្រងយើងគាត់មានកម្លាំងទឹកចិត្តនឹងជួយជំរុញផ្នែកទឹកចិត្តឬឋានការផ្សេងផ្សេងដើម្បីឲ្យថ្នាក់ដឹកនាំដូចជាអស់លោកហ្នឹងមានកម្លាំងទៅធ្វើការបើសិនជាយើងបង្ហាញនូវលក្ខណៈបែកបាក់គ្នាបង្ហាញនូវលក្ខណៈដែលគ្មានមិនឯកភាពគ្នាវាជាចំណុចគ្រោះថ្នាក់មួយគឺជាចំណុចបរាជ័យមួយដែលហ៊ុនសែនគាត់នឹងសប្បាយពីព្រោះនយោបាយរបស់គាត់គឺការបំបែកគណៈបកសង្គ្រោះជាតិឲ្យវាខ្ទេចខ្ទីនឹងគណៈបកសង្គ្រោះហ៊ុនសែនចឹងគណៈដូច្នេះសូមបងប្អូនមេត្តាយល់ពីអារម្មណ៍និងទឹកចិត្តអ្វីដែលខ្ញុំប្រកាសណាខ្ញុំបាទកំពុងតែចាប់ដើមធ្វើនេះគឺធ្វើឲ្យមានការរួបរមចាប់ដើមនៅ State of Pennsylvania New Jersey និងមុនគេហើយជាគំរូដល់ State ផ្សេងៗខ្ញុំបាទសង្ឃឹមថាគណៈបកសង្គ្រោះជាតិ CNRPA ឬ CNRPUSA CNRPUNA នឹងគ្មានគេទេ
នឹងកើតមានតែ CNRP នៅក្រោមឆ័ត្ររបស់លោកប្រធានស្ដីទីសមាធិនិងលោកប្រធានកម្មសការគឺជាមនុស្សតែមួយបាទខ្ញុំបណ្ដាសូមអរគុណហើយសូមបង្គន់អឺតួនាទីនេះជូនឯកជនវិញឯកជនសូមនិមន្តចិនដានពោអរគុណញោមអៀបគឹមសេងដែលបានបញ្ចេញនៅអារម្មណ៍នៃការចង់បានការរូបរួមរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកថ្មគឺថាមានបទពិសោធន៍មួយដែលយើងអាចរៀនសូត្របានគឺរៀនសូត្រពីថ្នាក់មូលដ្ឋានថ្នាក់មូលដ្ឋានរងសម្ពីត3ធំរងសម្ពីតទី1គឺពីពួកជនផ្ដាច់ការគណៈបកប្រជាជនដែលគន្រាមពួកគិតគ្រប់ពីលហើយមានអ្នកខ្លះសុចិត្តនៅក្នុងផ្ទះមិនហ៊ានតង្ចេញទៅជួយជ្រូតស្រូវនិងស្ទូងស្រូវប្រជុំប្រពួនផងគេតស៊ូរហូតបានទទួលជោគជ័យពួកផ្ដាច់ការកាត់បន្ថយការគម្រាមហែងសម្ពាធទី3អសម្ពាធទី2ធំគឺអំពីប្រជាពលរដ្ឋនៅជុំវិញនោះដែលតែងតែស៊ូពួកគាត់ថាតើគណៈបកសង្គ្រោះជាតិចូលរួមវិញនៅពីណានឹងក៏ជាសម្ពាធមួយដែរប្របាក់នឹងឆ្លើយពីព្រោះអ្នកគាំទ្ររបស់ពួកគាត់តែងតែស៊ូពួកគាត់ជាប្រចាំដែលធ្វើឲ្យពួកគាត់មានការលំបាកក្នុងការផ្ដល់ចម្លើយសម្ពាធនឹងធំណាស់អាសម្ពាធថាតើយើងបានដើរដំណើរតាមផ្លូវនយោបាយវិញនៅពីណាគឺជាចម្លើយឆ្លើយមិនចេញចិនរ៉ាន់ពូប៉ុន្តែអ្វីដែលអាចឆ្លើយចេញបានគឺថាសូមបងប្អូនទុកចិត្តខ្ញុំអត់ក្បត់ឆន្ទៈពួកបងប្អូនទេអានឹងជាចម្លើយពុតហើយគូរៀនសូត្រពីរឿងអស់នេះមួយហើយសម្ពាធទី3របស់ថ្នាក់ដឹកនាំមូលដ្ឋានគឺអំពីទំនាក់ទំនងពីថ្នាក់ជាតិដែលអ្នកដឹកនាំពីថ្នាក់ជាតិក្រមការងារចោះជួយខេតនីមួយនីមួយទាំង118នេះมันមានឱកាសតាកតងផ្ដល់ដំណឹងនិងភាពកក់ក្ដៅដល់ពួកគាត់ទេប៉ុន្តែទោះជាសម្ពាធទាំង3នេះបានកើតឡើងដល់សមាជិកគណៈបកសង្គ្រោះជាតិនៅថ្នាក់មូលដ្ឋានយ៉ាងណាក៏ដោយក៏ពួកគាត់មិនដែលបានបោះបង់ស្មារតីប្រយុទ្ធដោយយុទ្ធធម៌ដើម្បីបានការផ្លាស់ប្ដូរម្ដងណាទេនេះជាមេរៀនដ៏ល្អដែលយើងអាចយកមកធ្វើជាការដកពិសោធន៍ឬក៏ហៅភាសាអង់គ្លេសបានថា lesson learn យកជា lesson learn នេះល្អប្រពីណាស់ដោយលែកក្រឡេកមករឿយើងអ្នករស់នៅលើទឹកដីប្រជាធិបតេយ្យសូមមេត្តាដាក់ជីប្រជាធិបតេយ្យសូមមេត្តាដាក់ជីនៃការរួបរួមឲ្យវាធំធាត់ឡើងសូមកុំឲ្យយើងខ្វះជីជាតិប្រជាធិបតេយ្យខ្វះជីជាតិស្មារតីនៃការរួបរួមយោមញាតញោមសូមមេត្តាពិចារណាឈើទាំងឡាយណាដែលអត់ជីមិនល្អទេហើយក៏គ្មានផ្លែដែរយ៉ាងណាមិញអ្នកប្រជាធិបតេយ្យដែលមិនដាក់ជីប្រជាធិបតេយ្យនឹងជីនៃការរួបរួមទេសម្ពាធនយោបាយឬក៏អង្គភាពនយោបាយនោះកាន់តែទូចទៅទូចទៅទូចទៅស្គមដូចជាដំណាំខ្វះជីជាតិនិងខ្វះទឹកចិនដានពូដូច្នេះហើយសូមញាតញោមមេត្តាក្រឡេកទៅលើផែនការ3ដែលជាគោលការណ៍ជ័យជំនះដែលជាត្រីសរណៈត្រីសរណៈនឹងមានន័យថាទីពឹង3ត្រីមានន័យថាទី3សរណៈមានន័យថាទីពឹងត្រីទីពឹង3នេះស្អីគេទី1ផែនការច្បាស់លាស់ plan ទី2 discipline ទី3 solidarity ណាមានន័យថាផែនការវិន័យនិងសាមគ្គីទាំង3នេះឯងជាសរណៈដ៏អស្ចារ្យសម្រាប់អ្នកប្រជាធិបតេយ្យបើអ្នកប្រជាធិបតេយ្យបង្ហាញគោលការណ៍បង្ហាញផែនការជាលក្ខបង្ហាញការសាមគ្គីរួបរួមដែលមានវិន័យត្រឹមត្រូវល្អនោះឯងជាជីអ្នកប្រជាធិបតេយ្យសូមមេត្តាគុំផ្លាស់ប្ដូរអិរិយាបថ
ពីអ្នកប្រជាធិបតេយ្យទៅក្រមអាណាធិបតេយ្យក្រមអាណាធិបតេយ្យប្រៀបបានដូចជាបន្លាដុះតាមដុបតាមព្រីគ្មានគូកនទេចិនរិនពូអ្នកណាប៉ះក៏មុតដែរដូច្នេះសូមមេត្តាគុំធ្វើខ្លួនជាបន្លាជាបន្លាគ្មានផលអីទាំងអស់ណាប៉ះក៏មុតដែរចិនរិនពូសូមបីតែបន្លានៅជាមួយគ្នានឹងក៏មុតគ្នាវាដែរសូមគុំធ្វើខ្លួនជាបន្លាធ្វើខ្លួនជាអ្នកការពារផលប្រយោជន៍ទ្រព្យសម្បត្តិរួមគឺទ្រព្យសម្បត្តិគណៈបកសង្គ្រោះជាតិដូច្នេះក្នុងកម្មវិធីចូលរួមផ្សាយបន្តផ្ទាល់ជាមួយនឹងលោកអៀកគឹមសេងនៅពីនេះមានតាំងលោកបូរ៉ារត់មានតាំងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកំពុងតាមដានស្ដាប់ហើយមានចលនាស្ត្រីញោមស្រីជនិតសេងហើយអាត្មាចង់បង្ហាញជាសាធារណៈនៅពីនេះថាបើសិនជាទីក្រុងហ្វីឡាជាទីក្រុងប្រមូលផ្ដុំចលនាទាំង3ចលនាគណៈបកសង្គ្រោះជាតិ1មាននេះថាគណៈបកសង្គ្រោះជាតិសកម្មភាពគណៈបកសង្គ្រោះជាតិនិងចលនាស្ត្រីជាសកម្មភាពរបស់គណៈបកសង្គ្រោះជាតិចលនាទី3គឺព្រះសង្ឃដូច្នេះសសរទ្រូងរបស់គណៈបកសង្គ្រោះជាតិមាន3ទី1គឺអ្នកដឹកនាំគណៈបកខ្លួនឯងនិងសកម្មជនទី2គឺចលនាស្ត្រីទី3ព្រះសង្ឃបើយើងចេះចាប់ដៃគ្នាដូចមុំចង្ក្រានឆ្នាំងណាដាក់ក៏ត្រូវដែរពីព្រោះចង្ក្រានអាចពំវេលបានដាក់ឆ្នាំងណាក៏ត្រូវអ្នកប្រជាធិបតេយ្យណាដែលដើរលើផ្លូវជាតិមួយត្រឹមត្រូវល្អតែមិនមែនបំបែកខ្លួនមកដាំនៅលើចង្ក្រានហ្វីឡាដែលភ្យាអញ្ចឹងអាត្មាចង់ជូនជាទស្សនៈនេះថាយើងចាប់ផ្ដើមធ្វើចង្ក្រានដាំឆ្នាំងប្រជាធិបតេយ្យនៅទីក្រុងហ្វីឡាដែលភ្យានូជេស៊ីយើងបើសិនជាយើងធ្វើចង្ក្រានបានល្អណាស់ចង្ក្រានរបស់យើងរឹងមាំនៅគនរូនៅហ្វីឡាដែលភ្យារដ្ឋដតីនៅសហរដ្ឋអាមេរិកនេះគេនឹងរៀនធ្វើចង្ក្រានដូចយើងដែរហើយអ្នកប្រជាធិបតេយ្យណាដែលមានឆ្នាំងប្រជាធិបតេយ្យច្បាស់លាស់ដាក់អង្គរប្រជាធិបតេយ្យទឹកប្រជាធិបតេយ្យចង្ក្រានប្រជាធិបតេយ្យដាំមកបាយប្រជាធិបតេយ្យអ្នកប្រជាធិបតេយ្យទទួលទានទៀតដូច្នេះអានឹងហើយជាចម្លើយជោគជ័យមួយអានឹងហើយជាបទពិសោធន៍ដែលយើងត្រូវធ្វើមុនគេហើយធ្វើឲ្យបានទាំងអស់នឹងសូមមេត្តាកាត់បន្ថយអារឿងអីផ្សេងៗគឺថាគំខ្វល់ខ្វល់រឿងបង្កើតផែនការរួមរុញលោកប្រធានសំនឹងស៊ីទៅស្រុកវិញប្រជុំមុខជាមួយនឹងបុជនផ្ដាយការដើម្បីការពារប្រទេសយើងបើលោកសំនឹងស៊ីទៅបានមកវិញគឺអ្នកប្រជាធិបតេយ្យនិងគណៈបក្សសង្គ្រោះជាតិហើយបំបត្តិបំផ្លាញចូលទៅវិញគឺបំណងយូនលៀបប្របាក់ទឹកដីហើយនឹងបំណងធំរបស់ជនផ្ដាយការហ៊ុនសែនយកប្រទេសជាតិដាក់ទៅក្នុងអំណាចប្រកូលហ៊ុនយើងត្រូវគំទេចអានឹងអត់មានទុកទេព្រោះប្រទេសនេះប្រទេសរួមគ្នាណាមានប្រទេសហ៊ុនសែននេះណាហើយក៏មានហ៊ុនសែនអ្នកបង្កើតទឹកដីនឹងដែរណាពពាកបរោះខ្មែរអ្នកបង្កើតណាហើយធនធានជាតិខ្មែរនឹងមានសម្រាប់តត្រកូលហ៊ុនប្រើតឯងហ៊ុនជាហ៊ុនចូចហ៊ុនម៉ាណែតហ៊ុនម៉ានីតហ៊ុនម៉ាណាមានត្រកូលនឹងអ្នកប្រើតឯងឯណាចាអាត្មាក៏មានចំណែកដែរតើប្រទេសអាត្មាតើតន្លីសាបអាត្មាដែលតើមិនបានឲ្យយូននូមដាក់តឯងឲ្យស្ដាច់ផើអញ្ចឹងដែលអាត្មាពេលអាត្មាថាយូននូមដាក់បឹងតន្លីសាបឲ្យស្ដាច់សុយគេថាអូមើងងាយមហាក្សត្រយេក្រែងផើទឹកតន្លីសាបទាំងអស់គ្នាមិនទៅមើលអតយុមុខវៀងដែលវាបាក់ដាក់ម៉ូនឹងអារិញរដ្ឋាការទឹកនោះវាមានតបមកពីឋានតាវទាំងឯណាអានឹងបងមកពីបឹងតន្លីសាបតើបើតន្លីសាបយូនជុះផងនូមផងដាក់នូមឲ្យខ្មែរផើខូចគូក្បាលអស់លលីងអញ្ចឹងបានថាឥឡូវនេះវារឿងបែកបាក់នឹងខ្លាំងណាស់ព្រោះផើទឹកនូមយូនចឹងបើឥឡូវថាធ្វើម៉េចដេញយូនចាញ់ពីបឹងតលីសាបឈប់ផើទឹកនោមពួកនេះហ្មងអាផើទឹកនោមយូននេះស្គូតឆ្លោះតែគ្នាឯងហ្មងចឹងខ្ញុំកណាអាត្មាគឺថាចង់បញ្ចប់ការផ្សាយប៉ុណ្ណេះដោយសារពីលវេលាវារង្គិលមកដល់1ម៉ោងហើយលោកអៀកគឹមសេងមានអីបន្ថែមតិចទេមុនបញ្ចប់ការផ្សាយចំណុចពូកណាអរជាចុងក្រោយនេះខ្ញុំកណាសូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសទាំងអស់សូមត្រៀមលក្ខណៈទទួល
ដំណើរមាតុភូមិរបស់ប្រជារបស់លោកប្រធានស្ដីទីសំងស៊ីហើយគុំសូមគុំអោយមានអារម្មណ៍ថាលោកប្រធានស្ដីទីសំងស៊ីនឹងមិនវិលត្រឡប់សូមជឿជាក់ទៅលើលោកប្រធានស្ដីទីសំងស៊ីលោកនឹងធ្វើការវិលធ្វើមាតុភូមិនិវត្តក្នុងពេលក្នុងឆ្នាំ2019នេះយ៉ាងពិតប្រាកដហើយខ្ញុំមានជំនឿយ៉ាងច្បាស់ក៏ប៉ុន្តែអស់លោកខាងគណៈដឹកនាំគណៈបកសង្គ្រោះជាតិយើងកំពុងតែរៀបចំយុទ្ធសាស្ត្រដើម្បីរៀបចំធ្វើដំណើរមាតុភូមិនិវត្តនេះហើយជាបន្តហើយម្យ៉ាងទៀតខ្ញុំសូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅទីក្រុង Philadelphia នៅក្នុងទីក្រុងផ្សេងៗជាពិសេសនៅជិតៗខាងរដ្ឋ Pennsylvania ដែលអាចមានលទ្ធភាពចូលរួមលើកស្ទួយចូលរួមលើកទឹកចិត្តដល់លោកប្រធានសំស៊ីដែលគាត់បានចូលរួមនៅក្នុងកម្មវិធីដំណើរមាតុភូមិនិវត្តរបស់លោកប្រធាននៅទីក្រុង Philadelphia ដើម្បីជំរុញលើកទឹកចិត្តឲ្យគាត់កាន់តែមានសេចក្តីក្លាហានកាន់តែមានជំនឿចិត្តដើម្បីចូលធ្វើវិទ្យុនិវត្តនេះនៅក្នុងពេលឆាប់ៗនេះបាទខ្ញុំកណាសូមថ្លែងអង្គមនិងសូមអរគុណដល់បងប្អូនទាំងអស់ដែលបានចូលរួមស្ដាប់នៅក្នុងការ live show នេះណាសូមអរគុណមុនពួកអរគុណខ្ញុំអៀបគឹមសេងដែលបានចូលរួមផ្ដល់ការអំពាវនាវចុងក្រោយឲ្យសូមកតសរសើរថ្លែងអំណរអរគុណនិងអរគុណដល់ញាតិញោមដែលបានតាមដានស្ដាប់ការផ្សាយពិភាក្សាគ្នាអំពីផែនការស្វាគមន៍ដំណើរមាតុភូមិនិវត្តរបស់លោកប្រធានសំនឹងស៊ីធ្វើមាតុភូមិនិវត្តទៅកាន់ព្រះរាជាណាចក្រកម្ពុជាវិញចំលើយដែលអាចឆ្លើយបានថាតើសំរៀងស៊ីទៅមិនទៅនៅលឺអ្នកគឹមត្រូបើអ្នកគឹមត្រូមានចំហពុតប្រកាសរៀបផែនការទាំងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងផែនការទប់ទល់ជាមួយជនផ្ដាច់ការប្រកាសណាស់លោកប្រធានសំនឹងស៊ីបដិសេធមិនបានពីព្រោះលោកសំរៀងស៊ីជាកតាបកិច្ចមួយគឺបណ្រើឆន្ទៈអ្នកប្រជាធិបតេយ្យបើសិនជាសំរៀងស៊ីមិនបណ្រើឆន្ទៈអ្នកប្រជាធិបតេយ្យក៏យើងមិនព្រមធ្វើសកម្មភាពដូចសពថ្ងៃនេះដែរយើងក៏មានជាកតាបកិច្ចប៉ុន្តែកតាបកិច្ចរបស់យើងអ្នកគ្រប់គ្រងអ្នកប្រជាធិបតេយ្យនឹងចូលរួមចំណែកការពារជាតិដោយលែកចំពោះលោកប្រធានសំរឹងស៊ីជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះជោគវាសនានឹងអ្នកប្រជាធិបតេយ្យដូច្នេះទៅមិនទៅចូលរួមអស់គ្នារុញអស់គ្នាហើយបើអោយអាត្មាម្នាក់ទៅរុញសំរឹងស៊ីរុញមិនបានរុញមិនទៅទេព្រោះសន្លេងអាត្មាម្អងឯងដូច្នេះត្រូវតែមានសន្លេងរួមគ្នាមួយរួមគ្នារុញសំរឹងស៊ីមាតុភូមិនិវត្តទៅកាន់កម្ពុជាវិញខ្ញុំកណាអាត្មាសូមនមស្ការលានិងចរើនពរលា